បកោឡើយ ភិក្ខុទាំង1200អង្គនោះ សិតតែសឹងតែភិក្ខុបានសម្រេចនៅឈានអាចដឹងបច្ចុប្បន្នជាតិព្រះសម្មាសម្ពុទ្ធ ពេលដែរព្រះអង្គគង់ធរមាននៅឡើយ ព្រះអង្គទ្រង់តែងសំដែងនៅអាវាតទៅមក អាវាតទៅមកកតាតែចូលមកទៀត មកទៅទៅជិះទៅមក ចូលក្នុង ចូលក្នុងមក ចូលក្នុងណា ចូលមកក្នុងណា ចូលមកទៅនោះ ទៅជិះទៅមក ចូលទៅនេះ សាគ្រឿងសក្ការៈទាំងឡាយ ទី1 គឺភ្ញាក់ គឺផ្កាដែលយើងកាន់នៅផ្កាឈូកទាំងឡាយ ដើម្បីបូជានៅគុណរបស់ព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើង។ ទី2 គឺយើងបានកាន់នៅទៀន គឺទៀននេះជាប្រតិបអាចបំភ្លឺ ឬក៏អុចបូជាដល់ព្រះចង្កូមកែវ។